ប្រទេសប៉ូឡូញចុះកិច្ចសន្យាលក់អាវុធឲ្យអ៊ុយក្រែនទรงត្រីធំបំផុតក្នុងរយៈពេល30ឆ្នាំថ្លែងក្នុងពេលទៅពិនិត្យសហគមន៍ឧស្សាហកម្មការពារជាតិ Stawawa Volla Niyurot ಮಂತ್ರಿ ប៉ូឡូញលោក Matusz Moraviki បាននិយាយថាប្រទេសនេះនឹងចុះហត្ថលេខាលើកិច្ចសន្យាសម្រាប់ការលក់អាវុធដល់អ៊ុយក្រែនក្នុងទំហំតឹកប្រាក់630លានដុល្លារអាមេរិកដែលជាចំនួនធំបំផុតក្នុងរយៈពេល30ឆ្នាំចុងក្រោយ។លោក Moraviki បាននិយាយថាតាមពិតទៅឥឡូវនេះយើងកំពុងតែចុះហត្ថលេខាលើកិច្ចសន្យានាំចិញ្ចអាវុធដល់ធំមួយនោះគឺជាកិច្ចសន្យានាំចិញ្ចអាវុធដល់ធំបំផុតក្នុងរយៈពេល30ឆ្នាំចុងក្រោយនេះ។ នៅជាការលក់អាវុធទៅឲ្យអ៊ុយក្រែនអាវុធដែលត្រូវបានសាខាឡបងរួចទៅហើយនោះនឹងមានសារៈសំខាន់ណាស់នៅលើសមរភូមិដែលជាចរន្តតំណងទៅនៅ phía ខាងកើតនៃប្រទេសអ៊ុយក្រែនបើទោះបីជាយ៉ាងណាក៏ដោយโลกมันបានប JECT ទេថាតើអាវុធប្រភេទណាដែលនឹងត្រូវលក់ទៅឲ្យអ៊ុយក្រែននៅក្នុងកិច្ចសន្យានោះទេលោក Moravicky គូបញ្ជាក់ផងដែរថា ការផ្ដល់ហិរញ្ញវត្ថុនិងពទានអាវុធដល់អ៊ុយក្រែននឹងចំណាយដោយសហគមន៍អឺរ៉ុបប៉ុន្តែអឺរ៉ុបមិនមែនចេញថ្លៃចំណាយទាំងស្រុងនោះទេអ៊ុយក្រែនបានទទួលប្រាក់មួយផ្នែកពីសហគមន៍អឺរ៉ុបមួយផ្នែកទៀតគឺចំណាយលឺថវិកាផ្ទាល់ខ្លួនហើយប៉ូឡូញទទួលបានប្រាក់នេះក្នុងគោលបំណងជំរុញសក្ដានុពលផលិតកម្មរបស់ខ្លួន ចំណែកអាយអ៊ីយូថារុស្ស៊ីតែម្នាក់គត់ដែលត្រូវស្ដែេចបន្ទោចំពោះវិបត្តិស្បៀងអាហារពិភពលោកលោកប្រធានក្រុមប្រឹក្សាអរ៉ុប Charles <coughs> Michel បានចោទប្រកាន់រុស្ស៊ីថាកំពុងតែប្រព្រឹត្តការផ្គត់ផ្គង់ស្បៀងអាហារគឺជាមីស៊ីលបំបញ្កាយប្រឆាំងនឹងប្រទេសកម្ពុជាអភិវឌ្ឍហើយបានស្ដែេចបន្ទោដោយវាមានក្រំឡាំងចំពោះវិបត្តិស្បៀងអាហារពិភពលោកដែលនឹងកំពុងលេចឡើងបាទការចោទប្រកាន់របស់ Michel បានចម្រុញឲ្យឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅអង្គការសហប្រជាជាតិបានចូលចេញពីកិច្ចប្រជុំក្រមព្រឹក្សាសន្តិសុខលោកមីកែលបានថ្លែងទៅកាន់ឯកអគ្គរដ្ឋទូតវ៉ាស៊ីលីនេបិនស៊ីដោយផ្ទាល់នៅក្នុងកិច្ចប្រជុំក្រមព្រឹក្សាមួយដោយលោកបាននិយាយថាគាត់បានឃើញគ្រោះថ ույ នជាតិនិងស្រូវសាលីរອບលៀនតោន គឺបានជាប់គាំងនៅក្នុង container នឹងកប៉ាល់នៅឯកំពង់ផែអូដេសារបស់អ៊ុយក្រែនកាលពីប្រមាណសប្តាហ៍មុននេះគឺដោយសារតែនាវាចម្បាំងរបស់រុស្ស៊ីនៅក្នុងសមុទ្រខ្មៅហើយលោកមីកែលក៏បានបន្តបន្ថែមទៀតថាការវាយប្រហាររបស់ទីក្រុងមូស្គូលើហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនរបស់ប្រទេសអ៊ុយក្រែននិងកន្លែងស្តុកគ្រាប់ថុយយាជាតិក៏ដូចជារົດកក្រ ការទម្លាក់គ្រាប់បែកលើអាកាសនឹងមីនកំពុងរារាំងអ៊ុយក្រែនពីការដຳដုတ်និងការប្រ მო ផលនេះកំពុងតែជំរុញឲ្យតម្លៃស្បៀងអាហារបានកើនឡើងខ្លាំងដោយនាំឲ្យប្រជាជនធ្លាក់ចោលទៅក្នុងភាពក្រីក្រនិងធ្វើឲ្យតំបន់ទាំងមូលអស្ថិរភាពចំណែកឯប្រទេសរុស្ស៊ីជាអ្នកទទួលខុសត្រូវទាំងស្រុងចំពោះវិបត្តិស្បៀងអាហារដែលកំពុងតែកើនឡើងនេះផងដែរ